បាទលោកអ្នកនាងជាទីមេត្រីអតីតស្នងការក្រុងភ្នំពេញប្រតិកម្មចំពោះការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ឆ្មាំពន្ធនាគារព្រៃសរដែលព្យាយាមហាមមិនឲ្យផ្ដល់ព័ត៌មានដល់ក្រុមអ្នកកសែតនៅព្រឹកថ្ងៃទី15ខែមីនាប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលបង្គាប់ឲ្យអនុរិយពន្ធនាគារព្រៃសរនាំខ្លួនលោកហេងពៅមកជំនុំជម្រះជុំវិញរឿងក្តីទទួលសំណុំគ្រឿងញៀនសូមទស្សនាសេចក្តីរាយការណ៍របស់លោកម៉មមនីរតជុំវិញព័ត៌មាននេះខ្ញុំអត់និយាយអីប៉ះពាល់នយោបាយហើយខ្ញុំអត់ឲ្យធ្វើសន្និសីទេខ្ញុំមកធ្វើសន្និសីកថាទេលោកអីរស់រឿងខ្ញុំលោកបងជួយស្រួលព្រោះមកធ្វើសន្និសីលោកហេងពៅអតីតស្នងការក្រុងភ្នំពេញក្នុងសម័យកាលនៃការបាញ់សម្លាប់អតីតប្រធានសហជីពសេរីកម្មករគឺលោកជីវវិជាបានប្រាប់ក្រុមរដ្ឋាភិបាលព័រិមានមុនពេលអនុរិយពន្ធនាគារបញ្ជូនចូលរថយន្តវិញថាពេលក្រោយនឹងបានដឹងអ្នកដែលបាញ់សម្លាប់អតីតមេសហជីពដ៏ល្បីល្បាញគឺលោកជីវវិជាហើយចង់ដឹងរឿងជីវវិជាចាំថ្ងៃក្រោយដឹងហើយលោកអមសមាជប្រធានគ្រប់គ្រងផ្នែកអង្គការនៃអង្គការលីកាដូយល់ឃើញថាការបញ្ចេញរឹកពីរបស់ឆ្មាំពន្ធនាគារដោយពុំអនុញ្ញាតឲ្យលោកហេងពៅបានផ្ដល់ដំណឹងដល់ក្រុមអ្នកកសែតគឺពុំមានចែងក្នុងបញ្ញត្តិនៃច្បាប់ឡើយមិនមានច្បាប់ណាដែលតម្រូវឲ្យធ្វើអ៊ីចឹងទេព្រោះគាត់មានសិទ្ធិដែរហើយយើងឃើញអ្នកផ្សេងទៀតក៏មានសិទ្ធិក្នុងការនិយាយជាមួយសារព័ត៌មានដែរណាហើយក្នុងពេលដែលរាជដំណើរនៅក្នុងតុលាការណាប៉ុន្តែគាត់ថាការរៀបរៀងការវិញត្រាទៅតាមមិនឲ្យអ្នកសារព័ត៌មានទូគឺវាអត់មានច្បាប់តាមតម្រូវព្រឹទ្ធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលបានលើកពេលសាវនាការដោយសារវត្តមានមេធាវីការពារក្តីលោកហេងពៅគឺលោកកៅសុផាលោកហេងពៅបដិសេធថាលោកពុំមានជាប់ទាក់ទិននឹងអំពើស៊ីសំណូកសោកប៉ាន់ក្នុងទំហំទឹកប្រាក់ប្រមាណ 24,000 ដុល្លារក្នុងសំណុំរឿងគ្រឿងញៀនកាលពីឆ្នាំ2009នោះឡើយទុយទៅវិញលោកបានជំទាស់មិនអោយមន្ត្រីនគរបាលថ្នាក់ក្រោមនៅខណ្ឌទួលគោកទទួលយកសំណូកពីចៅចាប់ចម្រិតនឹងរោគស៊ីគ្រឿងញៀនម្នាក់ឈ្មោះច័ន្ទសៀបជាធ្នូរួចផុតពីការប្រឈមចំពោះមុខច្បាប់ថែមទៀតផងតុលាការបែរជាយករឿងហ្នឹងមកដាក់ទោសខ្ញុំទៅវិញហើយឃើញចោលប្លន់ពេញទេឃើញគ្រឿងញៀនរៀលពេញប្រទេសទេតើបើមេប៉ូលីសធ្វើរបៀបហេងពើអញ្ចឹងវាអាចមានចោលមានគ្រឿងញៀនអញ្ចឹងណាជុំវិញរឿងនេះអាស៊ីសេរីពុំអាចសុំការបំភ្លឺបានទេពីលោកកៅសុផាមីធីវីការពារក្តីឲ្យលោកហេងពៅនៅថ្ងៃទី15មីនាក៏ប៉ុន្តែលោកកៅសុផាធ្លាប់អាងថាកូនក្តីរបស់ខ្លួនធ្លាប់បដិសេធថាពុំមានជាប់ទាក់ទងនឹងរឿងក្តីនេះតាំងពីដំណាក់កាលជំនុំជម្រះនៅតុលាការក្រុងភ្នំពេញកាលពីឆ្នាំ2009មកម្ល៉េះបើគិតសំណុំរឿងទាំង7នេះដោយមិនទាន់បូកសរុបករណីគ្រឿងញៀននេះមួយទៀតនៅឡើយផងលោកហេងពៅត្រូវបានតុលាការផ្ដន្ទាទោសដាក់ពន្ធនាគារសរុបជាង94ឆ្នាំរួចទៅហើយខ្ញុំមិនមែនធ្វើសន្និសិទកសែតទេតែខ្ញុំចង់ប្រាស់ពួកកលោកឯងឈប់ធ្វើបាបខ្ញុំឈប់ធ្វើបាបខ្ញុំទៅធ្វើបាបខ្ញុំប៉ុណ្ណឹងបានហើយកលោកឯងចង់ឲ្យខ្ញុំអានាលនៅទីនោះឬមួយយ៉ាងម៉េចខ្ញុំគ្រាន់តែចង់ប្រាស់អ្នកកសែតថាពេលដែលខ្ញុំមិនព្រមស៊ីលុយចោលបែរជាយកខ្ញុំមកកាត់ទោសលោកខេងពៅត្រូវបានរដ្ឋាភិបាលចាប់បញ្ជូនពីប្រទេសម៉ាឡេស៊ីកាលពីខែធ្នូឆ្នាំ2006ការបញ្ជូនខ្លួនតាមជើងហោះហើរដោយផ្ទាល់ពីប្រទេសម៉ាឡេស៊ីនេះធ្វើឡើងតែប្រមាណម៉ោងប៉ុណ្ណោះក្នុងពេលលោកហេងពៅទទួលបានសិទ្ធិជ្រកកោនជាជនភៀសខ្លួនផ្នែកនយោបាយនៅប្រទេសហ្វាំងឡង់ខ្ញុំម៉មនីរ័ត្នអាស៊ីសេរីភ្នំពេញ